នៅក្នុងក្មេងប្រមម្នាក់បានដើរឆ្លងកាត់ស្ពានឈើហើយក៏បានធ្លាក់ទឹកស្លាប់តែម្ដងបាទក្មេងទូចអាយុ5ឆ្នាំម្នាក់នោះគឺបានដើរចេញពីផ្ទះកាត់ស្ពានបំងទៅលេងជីដូនក៏បន្តតែអកុសលបានធ្លាក់ពីលើស្ពានលងទឹកបឹងស្លាប់យ៉ាងអណោធមនៅក្នុងកាលឯកការហេតុភ្លាមភ្លាមតែម្ដងហេតុការនេះគឺបានកាត់ឡើងគឺមានការញាស់ផ្អើលកាលពីវេលាម៉ោង19:30នាទីយប់ថ្ងៃទី21ខែសីហាឆ្នាំ2013 នៅចំណុចបឹងទំពន់បាទភំព្រែកតគងសង្កាត់ចាក់អងរ៉េលើខណ្ឌមានជ័យសមាជិកមរតឋានដែលចុះទៅពិនិត្យដល់កន្លែងកាត់ហេតនោះគឺបានបញ្ជាក់ដូចថាក្មេងប្រុសដែលលងទឹកស្លាប់នេះគឺមានឈ្មោះថាវុទ្ធិវណ្ណអាយុ5ឆ្នាំស្ថិតនៅចិត្តកន្លែងកាត់ហេតបើតាមសម្ដីរបស់មន្តាយក្មេងក្មេងប្រុសម្នាក់នេះគឺបាននិយាយរៀបរាប់ប្រាប់សមាជិកថាមុនពេលកាត់ហេត ភ្លេងភ្លៀងនេះគឺវេលាម៉ោងប្រហែលជា10 8:50នាទីកូនប្រុសរបស់គាត់នោះគឺបានសុំគាត់ទៅលេងជីដូនហើយគាត់ក៏ព្រមឲ្យរូបគេនេះទៅក៏ប៉ុន្តែក្រុមប្រុសឈ្មោះវុទ្ធីវណ្ណនោះបានដើរតែម្នាក់ឯងឆ្លងកាត់ស្ពានជ្រើក្នុងទឹកដីបឹងតំ pon គណៈនោះបੰដាលឲ្យធ្លាក់ពីលើស្ពានចូលទៅក្នុងបឹងអស់រយៈពេលយ៉ាងយូរផងដែរទើបមានប្រជាពលរដ្ឋមូលនេះដែរឆ្លងកាត់ស្ពាន តើបានឃើញសកស op ក្មេងប្រុសនោះអណ្ដែតឡើងហើយក៏ស្ដែកឆោលឡោផ្អើលដល់ឪពុកម្តាយហើយក៏បានស្ទុះចេញពីផ្ទះមកសំដៅរកកូនដើម្បីជួយសគ្រោះផងដែរស្រាប់តែឃើញកូនប្រុសរបស់ខ្លួនដែលទៅតែចេញពីផ្ទះបានចិត្តប្រហែលជាមួយម៉ោងនោះបែរជាស្លាប់យ៉ាងអាណោចធម៌ទៅហើយបន្ទាប់ពីហេតុការណ៍នេះគឺសមាគមមូលដ្ឋានបានសហការជាមួយសមាគមជំនាញចូលមកធ្វើការពិនិត្យសកស op របស់ក្មេងប្រុសរកគ្រួសារ រូបគីពិតជាបានស្លាប់ដោយសារលងទឹកពិតប្រកາດមែនដូច្នេះសមាជិកបានសម្រេចប្រកលឲ្យក្រុមប្រសាយកធ្វើបន់តាមប្រពៃនេះបាទគឺគិតថាជារឿងគួរឲ្យសោកស្ដាយហើយជាការធ្វើបុះផេះរបស់មាតាវិនដាលព្រោះយាយឃើញស្ថានភាពស្ពាននេះបាទវាគ្រាន់តែដកឈើបកកងបកកងទេវាហាក់ដូចជាស្ពានបូរាណពេតាដែលជាគាត់ធ្វើបុះផេះគាត់ក្មេងទោះតែអាយុ50ឆ្នាំបានបដឲ្យឆ្លងបឹងឆ្លងឯយ៉ាងនេះបាទដូច្នេះជារឿងគួរឲ្យសោកស្ដាយជាជុំ បងប្អូនប្រជាពលរដ្ឋលោកមានការប្រុងប្រយ័ត្នចំពោះមនុស្សជីវិតទីស្លាញ់របស់យើងជាពិសេសគឺកុមារាកុមារីដែលជាកូនចៅសុកកុំបណ្តោយឲ្យទៅលេងផ្សេងកន្លែងណាដែលអាចហុះពីការគេថាមានពិចាយมือរបស់យើងដូចជាទឹកបឹងទឹកស្ទឹងឬកន្លែងដែលមានគេថាគួរឲ្យសង្ស័យដែលអាចប៉ះពាល់ដល់ជីវិតក្មេងបាទដូច្នេះគណៈទីក្កប់ចូលរួមទៅការសនស្ដាយដែរឲ្យសុំឲ្យបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងប្រដុំនោះគេថាត្រូវតែមានការប្រុងប្រយ័ត្នអំពីបញ្ហានេះបាទ បាទយើងគិតថាស្ពានអំបាញ់មិញនេះរលកថាគឺថាតឹងមិនដល់ថ oh, ាជាកន្ល <gal grues %power> ះម៉ែត្រផងបាទពីគ្រាន់តែជីឈើបាទដាក់គងគងទៅទៅជាក្មេងគឺថាលបោតដៃទៅគឺធ្លាក់ពីទៅណាជួយបងហើយពេលនោះដូចយើងហាក់ដូចជាប្រលប់ចិត្តយប់ទៀតបាទបាទបាទអរគុណសម្រាប់ព្រឹត្តិការណ៍ព័ត៌មានផ្សេង